ខ្លាំង បាទគាត់ជ្រះថ្លាខ្លាំងឲ្យខ្ញុំបាទនឹងចែករំលែកបាទវីដេអូរបស់ព្រះអង្គបាទជារៀងរាល់ថ្ងៃឲ្យគាត់បានឃើញផង បាទពុកម៉ែបងប្អូន ខ្ញុំបាទពិតជាសូមអរគុណយ៉ាងជ្រាលជ្រៅ យ៉ាងខ្ពង់ខ្ពស់ យ៉ាងយកចិត្តទុកដាក់ ដែលពុកម៉ែបងប្អូនពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសចូលចិត្តគោរពស្រឡាញ់បាទព្រះអង្គគ្រូបាទធម្មវិន័យវិស័យចិត្តមនី។ បាទពុកម៉ែបងប្អូន បាទព្រះអង្គតែងតែផ្សាយនៅមេត្តាធម៌ ព្រះអង្គតែងតែផ្សះផ្សាឲ្យពុទ្ធបរិស័ទនិងពុទ្ធបរិស័ទរួបរวมសាមគ្គីគ្នា។ បាទការចែករំលែកធម៌ទានរបស់ព្រះអង្គភាគច្រើនព្រះអង្គផ្ដោតទៅលើការរួបរวมសាមគ្គីគ្នា។ បាទកាលណាដែលយើងមានរួបរวมសាមគ្គីគ្នា គឺយើងខ្លាំង កាលណាដែលយើងបែកបាក់សាមគ្គី គឺយើងចាញ់តែប៉ុណ្្នឹងទេពុកម៉ែបងប្អូនយើង។ ចឹងហើយសម័យបច្ចុប្បន្ននេះ ពុកម៉ែបងប្អូនឃើញស្រាប់ហើយ ទស្សនភាពនៅតាមបណ្ដាព្រំដែនក៏មិនទាន់ស្ងប់ស្ងាត់ 100% ទេ។ ចឹងហើយត្រូវការឲ្យយើងបាទជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេស បាទត្រូវតែរួបរวมសាមគ្គីគ្នា កុំចាប់កំហុសគ្នាក្នុងគ្រាកំពុងតែមានបញ្ហាពុកម៉ែបងប្អូន។ បាទយើងត្រូវតែរួបរวมសាមគ្គីគ្នា យើងត្រូវតែចេះជួយគ្នា។